ខ្ញុំសូមជម្រាបការនេះថ្លែងនឹងការអរគុណជាមួយនឹងការជួយយល់ដល់ប្រលរការឧបត្ថម្ភគ្រប់បែបយ៉ាងពីសំណាក់សាធារណរដ្ឋប្រជាមានិតដែលមិនមែនជាផ្លូវតែមួយទេដោយដឹកជាបានបញ្ជាក់ជាង យើងបានគេប្រាប់ថាភវិការអន្តរជាតិដែលផ្ដល់ឲ្យយើងខ្ចី
สำหรับประพระตื่นเรือ5รูปก่อระบอสเซอร์ปัทธามศักษาบาตึกย่อมปรับตะเกวิ่งถ่าขย่อมกระพงตรกาเทวิกาดาใบกอสร้างสลาพระบอดเมียนสลาตาเอา5รูปก่อตะเรียนเลยนะตีจ้องมาพดเพียบมันตรกาดิขย่อมกระบานปรับตะเปลือกคือแอดัมอุปนิยรันตรกิจชดถ้ามันจำไปใช่เลยนั่นดิรู้สำนองปอเจียสไลอย่าบอกกรรมบัญชีกับพวกควาสลาเรียนควาธนาเรียนตรกาก่อสร้างสลาเรียนปนแต่มันจะเอินเตียนใบจะปรับมายืงถ่าประนีสำรับเชื่อ5รูปก่อเอาเสิร์ฟในธนปฐมศึกษาบานสกัยถ่าฉันតែរៀនតែថារៀនក្រោមដើមឈើឬតែលុយនោះអញ្ចឹងទេយើងសម្រាប់ថាមិនយកទេវិការនោះទេប៉ុន្តែមិត្តចិនគឺខុសពីនេះគឺគម្រោងយើងជាអ្នកដាក់ទៅតាមគម្រោងតាមប្រចាំឆ្នាំដែលយើងបានដាក់យើងខ្លួនឯងជាអ្នកកំណត់អាទិភាពថាអានេះទៅមុនអានេះទៅក្រោយក្នុងទំហំអន្តធានប្រមាណសម្រាប់ការអន្តរជាតិរបស់យើងពីមិត្តចិនក្នុងរង្វង់5ទៅ1000លាន500លានទៅ1000លានក្នុងមួយឆ្នាំអញ្ចឹងយើងដាក់គម្រោងនេះទៅតាមនោះទៅតាមនោះអ្វីដែលយើងដាក់ទៅមុនអ្វីដែលយើងចាំបានមុនយើងដាក់ទៅមុនអញ្ចឹងការសម្រេចចិត្តធ្វើអនាគតធ្វើអនាគតក្រោយវាស្ថិតនៅលើកម្ពុជានោះហើយជាចំណុចពិសេសនៃការប្រើប្រាស់អន្តរជាតិរបស់ចិនហើយយើងគិតថាដូចជាផ្លូវប្រព័ន្ធផ្លូវនេះយើងត្រូវការពង្រីកផ្លូវជាតិលេខ3ដែលមុននេះយើងប្រើអន្តរជាតិរបស់សាធារណរដ្ឋកូរ៉េក៏ប៉ុន្តែផ្លូវនោះវាតូចពេកយើងក៏ទៅរកថវិកាពីចិនដើម្បីតភ្ជាប់ទីក្រុងព្រំពេញជាមួយនឹងខេត្តកំពតបរិយាកាសធំនឹងធ្វើឲ្យវារឹងមាំហើយផ្លូវលេខ33និងផ្លូវលេខ31នេះយើងក៏ធ្លាប់ធ្វើរួចម្ដងហើយតាមរយៈអន្តរជាតិរបស់សាធារណរដ្ឋកូរ៉េនិងធនាគារអភិវឌ្ឍន៍អាស៊ីក៏ប៉ុន្តែវាតូចហើយវាថែមទាំងការពេលនោះយើងប្រើប្រាស់ថាតែមានការតែតែភ្លើងធ្វើផ្លូវឲ្យបានវែងឥឡូវយើងមិនធ្វើយ៉ាងដូចឆ្នាំទីទេយើងត្រូវប្រើនៅរបៀបធ្វើឲ្យរឹងមាំនិងឲ្យប្រើបានយូរឲ្យប្រើបានយូរដល់ចាក់ពេលតប់ដល់ចាក់ពេលទេដែលមានដែលអាចធ្វើដំណើរបានងាយស្រួល106គីឡូម៉ែត្រនេះយើងត្រូវប្រើប្រាស់ថវិកាអស់121លានដុល្លារសហរដ្ឋអាមេរិកដែលជាថវិកាអន្តរជាតិសម្បទានពីសាធារណរដ្ឋប្រជាមានិតចិនផងនិងថវិកាថវិកាបរិភាររបស់ប្រជាណាចក្រកម្ពុជាផងតាមរយៈអាដាមវ៉ាងវិនធៀតអនុញ្ញាតឲ្យខ្ញុំខ្លែងនៅអំណរគុណទៅជូនប្រជាជនក្នុងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនដែលតែងជួយយើងនៅក្នុងការស្ដារនិងអភិវឌ្ឍប្រជាណាចក្រកម្ពុជាសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ